្ងាត់ស្ងាត់ឃ្លាយដំណឹងថាកូនប្រុសទី2តារាចម្រៀងព្រៀបសវັດសវັດមនីនីត្រៀមចេញទៅបន្តការសិក្សានៅបរទេសចាស់ស្របពេលដែលកូនប្រុសច្បងនិងកូនប្រុសពៅរបស់តារាចម្រៀងព្រៀបសវັດបានហក់ចូលត្រូលផលិតកម្មរបស់អ្នកអុកញ៉ារួមជាមួយលោកឪពុកជាបន្តបន្ទាប់មកក៏មានការចង់ដឹងថាតើកូនប្រុសទី2សវັດបនីនីអាចលេចមុខនៅក្នុងផលិតកម្មនេះឬយ៉ាងណាប៉ុន្តែថ្មីៗនេះមានការបង្ហើបថាសវັດបនីនីកំពុងត្រៀមខ្លួនចាក់ចេញទៅបន្តការសិក្សានៅបរទេសក្នុងនាមជាតារាចម្រៀងដែលមានឈ្មោះល្បីលំដាប់ប្រទេសអកញ្ញាព្រៀបសវັດក៏បានបន្តបណ្ដាលនិងជ្រុំជ្រែងកូនកូនរបស់លោកឲ្យដើរតាមគន្លងសិល្បៈដែលសព្វថ្ងៃក៏ទទួលបានជោគជ័យនឹងការស្រឡាញ់ចូលចិត្តពីសំណាក់แฟนๆជាយុវវ័យជាច្រើនថ្មីៗនេះទៀតអកញ្ញាព្រៀបសវັດក៏បានជ្រុំជ្រែងកូនប្រុសទាំងពីររបស់ខ្លួនដែលមានសវັດមនីវ៉ាន់និងសវັດសេរីវ័តឲ្យមានត្រណមច្បាស់លាស់គឺផលិតកម្មកាឡាក់ស៊ីក្នុងនោះក៏មានការទម្លាយថាកូនប្រុសទី2សវັດមនីនេះมันមានកម្រងចូលផលិតកម្មរបស់អ្នកអកញ៉ាទេដោយសារលោកមានកម្រងចេញទៅបន្តការសិក្សានៅបរទេសតែយ៉ាងណាប្រភពនោះมันបានបញ្ជាក់ថាតើកូនប្រុសទី2របស់អុកញ៉ាព្រៀបសវັດចេញទៅបន្តការសិក្សានៅប្រទេសណាមួយក្នុងជំនាញអ្វីនោះឡើយសវັດមនីនេះជាកូនប្រុសទី2របស់តារាចម្រៀងព្រៀបសវັດដែលមានរូបសម្បត្តិស្រស់សង្ហានិងទទួលបានការស្រឡាញ់ពេញចិត្តពីសំណាក់แฟนๆជាច្រើនការលោកជាតារាចម្រៀងនៅក្នុងផលិតកម្មហងមាសសវັດមនីនេះក៏ធ្លាប់ត្រូវអ្នកគាំទ្រផ្គូផ្គងជាមួយតារាចម្រៀងវ័យក្មេងរ៉េតស៊ូសាណាក្រោយពីអ្នកទាំងពីរបានបង្ហាញភាពស្និទ្ធស្នាលកាលពួកគេរួមត្រណមជាមួយគ្នាតែភ្លាមៗនោះលោកស្រីឡុងស្រីមុំបានចេញមុខច្រានចោលដោយបកស្រាយថាកូនប្រុសរបស់លោកស្រីសវັດមនីនេះมันមានទំនាក់ទំនងស្នេហាជាមួយរ៉េតស៊ូសាណាទេចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា